ឥឡូវនេះយើងដឹងថាប្រធានាធិបតី Donald Trump ក៏បានបិទផ្លូវ19 country កុំឲ្យចេញចូលសហរដ្ឋអាមេរិកយើងដឹងណាប៉ុន្តែខ្ញុំគិតថា2ថ្ងៃទៀតនេះចូលអាទិត្យមុខនេះខ្ញុំថាយើងដឹង the 30 country 30 country ដែលគាត់ចង់បិទរឿងមួយសំខាន់ជាងគេដែលខ្ញុំភ័យព្រួយបារម្ភរឿងខ្មែរយើងពីព្រោះគាត់បានបិទសិទ្ធិប្រជាពលរដ្ឋនៅឡាវបងប្អូនដឹងហើយឡាវនៅខ្មែរជិតគ្នាណាអញ្ចឹងយើងអត់ដឹងថាគាត់មានហេតុផលមានបញ្ហាអីជាមួយខ្មែរទេយើងដឹងថាកាលពីមុនគាត់មានប៉ុន្តែឥឡូវនេះយើងមិនដឹងទេអញ្ចឹងយើងក៏ការតាមដានតទៅមុខទៀតពេលគាត់ដាក់ country ខ្មែរយើង in the ban list ពេលគាត់ដាក់នៅក្នុងនឹងបងប្អូនមានបញ្ហាធំមែនទែនសម្រាប់បងប្អូនខ្មែរយើងចេញចូលដើរលេងចង់មកលេងសហរដ្ឋអាមេរិកអមានសិទ្ធិមកនៅសហរដ្ឋអាមេរិក that's going to be a big problem អញ្ចឹង comment down below how you feel about this ព័ត៌មានមិនតន់ដឹងការពិតឬមិនការពិតទេណាដូចខ្ញុំប្រាប់បងប្អូនពីមុនអញ្ចឹងខ្ញុំអត់តន់ដឹងទេប៉ុន្តែខ្ញុំខ្លាចតាក់ទងរឿងខ្មែរយើងអូខេបាយបាយ